បាទសម្រាប់សួរបាទបងប្អូនខ្មែរក្នុងប្រទេសក្រៅប្រទេសបាទថ្ងៃនេះថ្ងៃទី19បារាំងចំខែ11ឆ្នាំ2023ស្អែកសិលបាទថ្ងៃនេះថ្ងៃកម្មវិធីបើកលឺបន្តិចបាទបាទថ្ងៃនេះថ្ងៃលោកបាទលោកតាផ្សារប្រងគប់លោកតាអេសីនិមន្តមកនឹងបរមីលោកតាអេសូលលោកតាជីវរមូលមេក្មេងចាស់ចាស់សក់ដាញ់ភ្នំកលែងភ្នំសពើដល់និមន្តមកបើកិច្ចដល់ខ្ញុំបាទលោកគ្រូសច្ចៈវិរណនៅសក្ការៈគ្រូផេះគ្រូអង្កាមបាទថ្ងៃយ៉ាងហាន់មកដល់បាសាទប្រាក់បាទស្មនដែតបាទស្មនដែតទាំង5ដុំមុនណាតែអណ្ដែតបាទបាI'm not afraid to die.
កពុំមេឃអើមករួមវិញបានយ៉ាប៉ាហ្នឹងបាទបាទបាទនេះរៀបចំកន្លែងរងចាំលោកតាឥសីប្រសាប្រងគប់និងលោកតាជីវោខ្មៅមូលមេឃក្មេងមិនចេះចាស់សក់ដាញ់ភ្នំកលែននិងភ្នំសំពៅមកនិមន្តរៀងមកខកទូសាបទៀតហ្នឹងមកគាត់ជើញមកThank you.
បាទជំរាបសួរបងប្អូនខ្មែរក្នុងប្រទេសក្រៅប្រទេសសាគុណអស់បាទថ្ងៃនេះថ្ងៃទី19បារាំងខែ11ឆ្នាំ2023វេលានេះម៉ោង8ព្រឹកនេះជាងនេះបាទបាទរៀបចំកម្មវិធីចាំទទួលលោកតាអេសីប្រសាទប្រងគប់និងលោកតាអេសូបាទនឹងរងចាំទទួលស្វាគមន៍លោកតាជីវរខ្មៅមូលមេក្មេងមិនចេះចាស់សក់ដាញ់ក្នុងកលែក្នុងសពៅនៅទទួលអង្គផ្សេងផ្សេងទៀតបាទដោយសង្កាត់ដោយមិនមានសពផ្សាយទេបាទនេះកំពុងតែរៀបចំបាទចឹងដល់ទីបញ្ចប់នេះក៏ខ្ញុំបាទសូមគោរពលាបងប្អូនណាមួយតិចសិនបាទរងចាំ